Hello ជំរាបសួរអស់លោកទាំងអស់គ្នាថ្ងៃនេះមកលេងហ្គេមស៊ុំប៊ីទៀតហើយព្រោះអីខានលេងយូរហើយក៏ចាប់ផ្ដើមមកលេងវគ្គស្រួលស្រួលអាវគ្គពិបាកខ្ជិលលេងជុំមកលេងអាវគ្គស្រួលស្រួលលេងទិញការជក់រត់អា75កាភ្លើងទិញដែកឆក់ទិញកពើទិញអាក្របតកស្តុបលេងវគ្គនេះងាយទេពួកអីដាំផ្កានៅលើអាផ្ទាំងមាសនេះទៅវាឆាប់ចេញព្រះអាទិត្យលឿនដើម្បីយើងទិញកាភ្លើងខ្ញុំក៏បានទិញអាកាភ្លើង200បាញ់វាឲ្យឆាប់ងាប់ហ៎មុនដំបូងចេះវាចេញមកមួយមួយយឺតយឺតទេតែដល់ពេលចិត្តចាប់បានវាចេញមកច្រើននោះហើយយើងចាប់ផ្ដើមលេងបដើបដើទៅពួកអីអាកាភ្លើង200នេះវាបាញ់ឆាប់ងាប់ដែរណោះប៉ុន្តែពួកអាពាកមួកមិនថាពាកមួកលឿងឬមួកដែកទេគឺវាក្រងាប់ជាងអាពួកដែលអត់មួកយើងបាញ់ទៅវាឆាប់ងាប់ព្រោះអីអាពាកមួកវាប្រៀបដូចមនុស្សយើងពាកមួកការពារមួកសុវត្ថិភាពអីហ៎ចាប់ដើមលេងបានពាក្យកដាលក៏ចេញអារូបស្លឹកឈើរូបស្លឹកឈើនេះគឺជាដូចយើងបញ្ចូលធម្មពលឲ្យកភ្លើងនៅពេលដែលយើងចុចរូបស្លឹកឈើហើយចុចទៅលើកភ្លើងឬក៏ចុចទៅលើដែកឆក់គឺវាមានកម្លាំងខ្លាំងបាញ់ឆាប់ងាប់ពួកអីលេងហ្គេមនេះបំបត្តិភាពអផ្សុកលេងទៅវារៀងវឹកដែរឡោះគេឆ្ងល់ថាហើយហ្គេមបាញ់គ្នាកាពិសមិនមិនលេងដូចជា Mobile Legends PUBG អីប៉ុន្តែខ្ញុំចង់ប្រាប់ថាខ្ញុំចេះលេងដែល Mobile Legends អីហ៎ប៉ុន្តែភូមិខ្ញុំវាអត់សូវមានសេវាលេងអត់ពេលអត់សូវលេងពិបាកវាខាងអត់សេវាលេងគឺខ្ញុំលេងហ្គេមចេះចេះទៅវាអត់បាក់សូវប្រើសេវាពួកអីហ្គេមនេះបើកសេវាលេងក៏បានអត់បើកក៏បានខ្ញុំក៏ចាប់ផ្ដើមចូលមកវគ្គ2វគ្គ2លេងវគ្គ2នេះគឺវាអុយអាផ្កាក្រហមអុយអាផ្កាក្រហមយើងមកជួរបាន3ដែរទៅហើយខ្ញុំក៏ចាប់ផ្ដើមមកដាក់ផ្កាដាក់កាភ្លើងបាញ់ដងទៀតហើយវគ្គនេះមានស៊ុំប៊ីឆាត់យោងទលាក់តាមឆាត់យោងតែអត់អីទេបាញ់ឆាប់ងាប់ដែរពេលយើងបាញ់ទៅវគ្គនេះគេឲ្យកាក់ដែរមិនសមកាក់យើងសំកាក់ហើយវាឆាប់អោយអាស្លឹកឈើនេះទៀតមិនអីវគ្គនេះក៏អត់ពិបាកដែរស្រួលលេងដែរនោះហើយបំបាត់ឆ្ងល់ថាអ្នកបញ្ចូលសលេងមិនសលេងកងួកងួពួកអីក្រកបញ្ចូលសលេងចឹង ស្លឹកឈើ ពីយប់ចឹងហើយសលេងវារៀងកងួកងួ ចុចប៉ះកភ្លើង មិនយប់ទេឥឡូវរឿងភ្លឺហើយតែភ្លឺវាអត់ទាន់ច្បាស់បញ្ចូលខុសបញ្ចូលពីរបីដងបញ្ចូលសលេងខុសបញ្ចូលសលេងអត់ត្រូវបានជាបញ្ចូលម្ដងហើយម្ដងទៀតមិនងាយទេណាលេងហ្គេមធម្មតាតែការបញ្ចូលសលេងវារៀងពិបាកដែរឥឡូវចិត្តចប់មកវគ្គទៀតហើយវាក៏សរុបចេញអាតលិឆាត់យោងមកច្រើនអាដើមក្រមក៏ច្រើនដែរខ្ញុំក៏ទិញអាកពើនេះដាក់ឲ្យវាដើរពីលើនៅពេលស៊ុំប៊ីដើរពីលើទៅអាកពើនេះចាក់ចាក់ទៅវាឆាប់ងាប់ឲ្យខ្ញុំបាញ់ឆាប់ងាប់ដែរនេះឃើញអត់នេះមិនអីតែប៉ុណ្ណេះគឺឈ្នះបាទឈ្នះមួយវគ្គទៀតស៊ីផុយត្មង ប្រើវាបានទៀត ចិត្តឈ្នះហើយចិត្តឈ្នះហើយសល់តែមួយនេះគឺឈ្នះហើយ តោះ សាឡាកាជូខាងលើអាពាកមកពើលឿងហ៎ អត់មានអីពិបាកលេងទេវគ្គនេះគេឲ្យអាកាភ្លើងផ្កានេះមួយ មានអីទេនៅពេលដែលបាញ់ងាប់អស់ទៅយើងបាន ពីមុនទៀតឬក៏ភ្លើង កញ្ចប់ ផ្កា ថងកាក់5 តែខ្ញុំអត់សូវចិត្តលេង បានពីអាកត្រៃ5ផងបាន10 វាបាញ់ តែវាខ្លាំងចាប់ផ្ដើមចូលទៅលេងវគ្គថ្មីមួយទៀតវាចូលវគ្គទីម៉ាននេះ ផ្កាជក់រត់ ចូលវគ្គហើយជាចូលវគ្គ3 ប្រឡោះមាសនេះទៅវាឆាប់ លេងអស់ពីរវគ្គអី អីវគ្គស៊ុំប៊ី ចាប់ផ្ដើមវគ្គថ្មីក៏វារៀងខ្លាំងជាងមុនបន្តិចវាមានពាក្យមួកដេកច្រើនណោះតែវគ្គនេះគេឲ្យគេឲ្យកភ្លើងយើងតាមម្ដងបាក់ទិញពួកអីគេឲ្យពីរឲ្យអាផ្កាក្រហមហើយនិងអាផ្លែផ្ទុះផ្លែផ្ទុះនេះទៅពេលតែយើងដាក់ចិត្តស៊ុំប៊ីទៅវាផ្ទុះធ្វើឲ្យស៊ុំប៊ីងាប់តែដាក់បានងាប់បានតែស៊ុំប៊ីដែលអត់មួកអត់មួកដេកពួកដាក់មួកដេកវាអត់ងាយងាប់មួកដេកវាការពារក្រឹបផ្ទុះនេះបើអត់មួកនេះដាក់តាមក្រឹបងាប់បាន4នេះ មានអាផ្កា ចាប់ផ្ដើមចេញមករឿយរឿយប៉ុន្តែស៊ុំប៊ីវាទៀតគឺវាចេញមកយឺតយឺត ជីឆាត់យោង មកប៉ុន្តែវគ្គនេះវាមកម្ដងមកកដុបមកកដុបព្រោះអីវាត្រូវឲ្យយើងដាក់ក្រឹបផ្ទុះវាចេញមកបែបកដុបកដុប ទឹកក្រិនដាំនេះ អត់ឃើញអត់អាពើលឿងនោះត្រូវមកក្រឹបអត់ផ្ទុះទេតែតែបានអាផ្កាក្រហមនោះបាញ់ផងមិនឆាប់ងាប់ហើយបាញ់វគ្គនេះគេសម្បូរឲ្យកាក់ដែរកាក់ក្រហមកាក់ខ្មៅលែងបានរហូតនេះចាប់ផ្ដើមចេញជួរក្រមមកកដុបខ្ញុំក៏ដាក់ក្រឹបផ្ទុះនោះមួយទៅងាប់ខ្លះនៅខ្លះហើយវាចាប់ផ្ដើមចេញថ្មីមកទៀតអាពាក្យមួកដេកចាប់ផ្ដើមចេញមកហើយនេះមួកដេកនៅពេលដែលយើងដាក់ក្រឹបផ្ទុះវាមិនងាយងាប់ទេពួកអីវាការពារសុវត្ថិភាពដូចតែមនុស្សយើងជិះជិះបន្ទោពាក្យមួកសុវត្ថិភាពអីយ៉ាងឯង។ នៅនៅ ពេល ពេល ដែល ដែលខ្ញុំជិ លេតងឈ្នះ ហ្គេមនេះ ស៊ុំប៊ីវាសរុបចេញមកច្រើន លេង យើងរៀបកំ អ ភ្លើ ត់ ង ប្រទើ ទៅ ន ដឹង ទេ តែចាញ់ អត់បខ ដែរ ំបា តែ នទេ នេះយើង ព្រោះ ទិញ អី កំភ្លើ ហ្គេ ងដាក់ មនេះវាយឺតវា បាន យឺត គ្រប់ជួ ឲ្យ រ យើងលេង ចេះដឹងតែឈ្នះ មួយ ហើយ មួយ នេះចិត្ត មួយមួយ ឈ្នះហើយ ត្រឹមតែឈ្នះ អាពាក្យមួកនេះ ហ្គេ ក៏ មនេះ បាញ់ងាប់ដែរ លេង ក៏ឲ្យតែ នៅ យើង ពេលដែ ដាក់ លទូរស័ព្ទអ អា ស់លុយ កពើពី ឯង ក្រ លេង មកចាក់ចាក់វាទៅ បើ វា ទូរស័ព្ទ ងាយ មានលុយ ងាប់ទេ អត់ ឃើញ ខ្ចីលេងទេទូរស័ព្ទមានលុយលេងទេ TikTok លេងតែ Facebook អីច្រកខ្ញុំតែចេះឯងហើយអាវគ្គនេះវាមិនសូវចេញផ្កាក្រហមនេះមកឲ្យលឿនទេវាច្រើនឲ្យតែអាផ្លែផ្ទុះនេះច្រើនជាងអាផ្កាក្រហមផ្កាក្រហមរឹមតែចេញមកបានមួយមួយ នេះ នោះ ដល់ពេល ឃើញអត់ ពីយើង ដាក់អត់ទាន់ ឈ្នះ គ្រប់ ហើយ ជួរទេ ដល់ពេល 5 ដែល ជួរទៅដាក់គ្រប់ លេងឈ្នះ 5ជួ វា រ បានកាក់ ព្រោះ 5 អីអាក្ មានរបផ្អីទុះនេះ ច្រើន យើងវា ហើយនឹងអាកន្លែងញ៉ាំ ដាក់វាអត់ងាប់ កាក់ អស់ ស៊ុ យើងត្រូវ ំប៊ី តែមានអា នោះបាន ផ្ កាក់ កាក្រហម 5 នេះ ផង ជំនួយ វា ផងបាន ទៀត វា បាន លេង 10កាក់ បាញ់ ដែរ អាស៊ុំប៊ីនេះទៅ ហើយ វា ខ្ញុំក៏ ឆាប់ងាប់ ចាប់ដើមមក ក្រប ចូល ផ្ទុះ លេងមក ដាក់ វគ្គទៀត ទៅព្រោះអីអាពាកមួកវាមិនងាយ លេង ងាប់ វគ្គថ្មី មួយវគ្គមួយវគ្គគឺលេង4 5 6នាទីដែរពួកអីយើងលេងទៅយើងកាត់ចោលខ្លះអីខ្លះបើលេងឆាប់ឈ្នះឆាប់តែ2 3 3នាទីអីឈ្នះហើយប៉ុន្តែបើអាវគ្គដែលរៀងចាប់អូយលេងងាយឈ្នះហើយខ្ញុំត្រឡប់ទៅលេង4 5ដង4 5ដងរត់តាវគ្គនេះចូលសលេងខំប្រឹងនិយាយពេកឡងតង្ហក់នេះចាប់ផ្ដើមចេញមកច្រើនហើយមកក្តុបមកក្តុបនេះអាពាក្យមួកនេះគឺពិបាកងាប់មែនទែនបញ្ចូលសលេងបដើកូនមនុស្សមករញ៉េរញ៉េម៉ាក់អើយម៉ាក់អើយនេះឯងនិយាយពីអាពាក្យមុខក៏ចេញមកច្រើននេះស្នាងបានអាស្លឹកឈើនេះច្រើនតែខ្ញុំចុចឲ្យវាខ្លាំងហ្នឹងឃើញអត់ដល់ពេលយើងចុចអាស្លឹកឈើប្រើទៅឃើញវាកម្លាំងឆាប់ងាប់ណាចាប់ដើមចេញមកច្រើនហើយនេះវាអាវគ្គនេះវាចេញមកបែបកដប់កដប់បើវគ្គខ្លះវាពេលយើងលេងចេះវាចេញមកគ្រប់ជួរអានេះអត់ទេអស់មកកដប់មកកដប់ដល់ពេលតែចិត្តឈ្នះมันវាចេញមកច្រើនច្រើនអីចេះណានេះចាប់មកហើយនេះចាប់ដើមមកហើយនេះវាមក ចាប់ ម្ដុំ ដើម ម្ដុំ មានអាពា គ្នា ក្យមួកចេញមក ស្រួល ហើយ យើង មក ដាក់ ដាក់ណា គ្រប់ទុះ ខ្ញុំដាក់ ងា មក ប់មក ក្រប កដប់ ជា មក ដាក់ពាក្យ កដប់អី មួកដែរ ណាដល់ពេលវា អូ ចេញ ដាក់ ច្រើន ខុស ហើយ ជួរ វានេះ វាផ្ទុះ វាសម្បូរ ចូល ឲ្យស្លឹ វាដើម កឈើ ជួបអាមុខ បើ បា វាខ្លាំង នផ្ទុះ ងាយឲ្យស្លឹកឈើអាពិបាកហើយអត់ ឃើញ អត់ អត់ចឹង ឲ្យស្លឹក ដាក់មកក្រប ឈើយើង ផ្ទុះ ទេ ក៏វាអត់ អា តាន់ ស្លឹកឈើ ជាបញ្ នេះ ហា យើងលេ មក ងដល់វា សម្រាប់ ខ្លាំង វាដែរ ដាក់លើ មក កំភ្លើង វា កំភ្លើង អត់ងាប់ វាខ្លាំង ផង បាញ់ឆាប់ងាប់អី បើ ណា ដាក់ដល់លើនោះងាប់ខ្លះ ដាក់ អា លើ ពាក្ ក្របបែក អា វា ពាក្យ ផ្ទុះ មួកដែរ ខ្លាំង នេះដាក់អត់ងាប់ទេតើអាមួក តែ វា ខ្ញុំមក ជ្រុះ លេងវគ្គ បាន នេះដើម្បី យើង សន្សំកាក់ទៅលេង បាញ់ អាវ វាឆាប់ គ្គមួយទៀត ឈឺ អាវគ្គ ហើយ មួយទៀតខ្ញុំ ដាក់ លេង អាក្រប អត់ទាន់ឈ្ ផ្ទុះវា នះចាំខ្ញុំលេង ឆាប់ ខ្ញុំ ងាប់ ថតឲ្យមើលទៀត ឃើ ឃើញ ញអត់ អត់ចេញស្លឹ ដាក់ កឈើ ឆ្លើកទី ច្រើន 2 ណា ក៏ ចិត្ត វា ចិត្ត អត់ច ឈ្នះ ង់ងាប់ទៅតែ តែយើងឃើញវាចេញច្រើនយើង ពាក្យបញ្ ប្រើ ចូលស វា លេងកងូ បា កងូ ក់ទុកវា ព្រោះ ទេព្រោះ អីក្រប អីវា ចូល ក្រោយក៏ លពេលព្រឹកចូល វា សលេង ឲ្យថ្មី ពេលព្រឹកវា ទៀតដែរ ជាឯងប្រត់តាន់លំមុខផ ចិត្ត ង ឈ្នះហើយនេះចេញមក ចាប់ ចាប់ដើ ដើម មចេញ មកចេញ មកច្ អាពា រើ ក្យមួក នហើយ ដេកនេះ តិច មកច្រើ ទៀតឈ្នះ នហើយ ឡើ នេះពួក យវគ្គនេះ ឯងដាក់អា អាពាក្យមួកចេញមកមួយជួរ អា មួយជួរ ផ្កា មួយ ក្រហម ដែរ បាញ់អត់ ខ្ញុំ ទាន់បាន ដាក់អាក្រប គ្រប់ជួ ផ្ទុះ រ ទៅ នៅ ដើម្បី ខ្វះ វាឆាប់ ពីរជួរ ផ្ទុះ ទៀត ងាប់ឲ្យអស់ មកជួ ហើយមក រកណ្ លេង ដាល វគ្គថ្មីធុញអា ដាក់ វគ្គ ផ្កា នេះ ក្រហមឲ្យគ្រប់ជួរ អាវគ្គ វា នេះ ជួយ វាឲ្យ បាញ់ យើងដាក់ ឲ្យដាក់ ភ្លើង គ្រប់ទុ ខ្លួនឯង ះទៅបាន វាអ្នក វាឆាប់ អោយ ងាប់អស់ តាមដង បើដល់ចឹងពា លេ ក្យក ងវា ណ្ដាលទៀត សប្បាយ ណាពាក្យ ចិត្តសោះ នេះរៀងយូរជាងវគ្គ ពេលយើង មុនព្រោះអី លេង កាន់តា អ្នក យើង ដាក់កំភ្លើង លេង ខ្លួនឯងចង់ដាក់ វែ ណាក៏ លកាន់ បាន តែខ្ពស់ ពេលអញ្ចេះ ស៊ុំប៊ី វា វាកាន់តែ លេង បាញ់ អាវគ្គ ត្រង់ នេះធុញថប់ហ่ะខ្ញុំ វារៀងខ្លាំងដែរ អូចេញមកច្រើនណាស់ចេញមកដល់ប្រេកព្រឺនេះមកពាក្យមកនេះកាន់តែចូលមកចិត្តហើយដាក់វាផ្ទុះមួយសិនអត់ងាប់បាញ់ណាមិនងាប់ពេលដាក់អាផ្លែផ្ទុះនេះទៅបានវាងាប់នេះតែនេះដាក់ចំមកកន្លែងច្រើនណាងាប់បានច្រើនដែរពួកអត់ពាក្យមួកនេះវាងាប់បាន3 4ដែរឥឡូវដាក់អាស្លឹកឈើនោះមួយអាផ្កាក្រហមមកវាបើកក្រឹបភ្នែកបាញ់ភ្លើងទៅឆ្ងាយងាប់បានឆ្ងាយដែរពេលវាចេញមកវាចេញចាប់ដើមចេញផ្ដុំមកចេញក្តុបក្តុបអស់ឃើញអត់ព្រោះអីយើងមានរបស់តាពីចេះវាមិនសូវស្រួលលេងមិនសូវចូលចិត្តលេងអាផ្កានេះហ្មងនេះព្រោះអីខ្ញុំចូលចិត្តលេងដាក់កាភ្លើងដល់ពេលវានេះគេឲ្យតែក្រឹបផ្ទុះហើយនឹងអាផ្កាក្រហមអញចេញក្របចេះវាដូចអត់សូវឈឺបើដាក់កាភ្លើងបាញ់ឈឺជាងនេះហើយឆាប់ងាប់ហើយលេងចាប់ឈ្នះដល់ពេលលេងចេះវារៀងយូរឃើញអត់ចាប់ដើមចេញមកច្រើនដល់ពេលចេញមកច្រើនណាខ្ញុំចុចអាស្លឹកឈើនោះឲ្យអានេះវាបើកបាញ់កាន់តែខ្លាំងឲ្យឆាប់ឈ្នះដាក់អង្ក្រមផងលើផងមកចេញមកលប្រេកព្រឹកញែកញែកនេះដាក់បាញ់ចង់តានទេនេះតែស្នាងដែរវាឆាប់ឲ្យអាស្លឹកឈើនេះរៀងច្រើនដែរទៅចុចទៅលើអាផ្កានេះឲ្យវាខ្លាំងជាងមុនអីទៅ អត់ជាបញ្ហាអីទេព្រោះចិត្តឈ្នះមួយវគ្គទៀតហើយដល់ពេលយើងចុចអាស្លឹកឈើទៅអានោះវាបាញ់ខ្លាំងឃើញអត់បាញ់អាពាក្យមួកមួកវាជ្រុះកបុតកមកកដោយធ្លាក់លសុកក្ដុនៅពេលដែលយើងលេងចិត្តឈ្នះណាវាសរកចេញមកតែមិនជាបញ្ហាយើងបានអាផ្កាក្រហមកាន់តែច្រើនបានពីរបីជួរចេះទៅបាញ់ឆាប់អស់ឥឡូវចិត្តឈ្នះហើយនេះសល់តែប្រហែលក្របពីរក្របនេះនោះដាក់ផ្ទុះងាប់អស់លេងហើយនេះឈ្នះមកវគ្គទៀតអាវគ្គទីម៉ាននេះទី3ហើយវគ្គនេះអឺបានកញ្ចប់កាក់5ដូចរដងណែនេះអារទេសនេះបើសំបៀនមកដល់គឺយើងបានកាក់5ដែរពេលលេងវគ្គវគ្គស្រួលស្រួលចេះតាមផ្លេតឈ្នះផ្លេតឈ្នះតែដល់ពេលលេងកាន់តែវគ្គដែលវាធំបាញ់អត់ងាយឈ្នះទេពួកអី